Lhong ơi. Phạm Lhong. Bà Sư Chị Lý Sư mà. Phạm Lhong ạ. សូមជម្រាបសួរដល់វត្តមានលោកពុកអ្នកមិត្តយុវ័យដែលទស្សនាតាមកម្មវិធីជម្រាបសួរកម្រោះពុកលហុងបាទមកសុំពុកលហុង